ប្រិមិត្តជាទីមេត្រីមិនថមថយថ្ងៃនេះក្រសួងសុខាភិបាលបន្តរកឃើញអ្នកឆ្លងកូវីដ -19 ថ្មីចំនួន511អ្នកថែមទៀតខណៈអ្នកជំងឺចំនួន62អ្នកបានជាសះស្បើយក្រសួងសុខាភិបាលនៅថ្ងៃទី24ខែមេសាឆ្នាំ2021នេះបានចេញសេចក្តីប្រកាសព័ត៌មានបញ្ជាក់ពីការបន្តរកឃើញអ្នកឆ្លងកូវីដ -19 ថ្មីចំនួន511អ្នកថែមទៀតដែលភាគច្រើនជាអ្នករស់នៅរាជធានីភ្នំពេញខណៈដែលអ្នកជំងឺចំនួន62អ្នកបានជាសះស្បើយនិងអនុញ្ញាតឲ្យចេញពីមន្ទីរពេទ្យសេចក្តីប្រកាសព័ត៌មានដែលបណ្ដាញព័ត៌មាន Fresh News ទទួលបានបញ្ជាក់ថាអ្នកឆ្លងទាំង511អ្នកក្នុងនោះមាន2អ្នកជាអ្នកដំណើរមកពីក្រៅប្រទេសនិងចំនួន509អ្នកផ្សេងទៀតសុទ្ធសឹងតែជាករណីឆ្លងក្នុងសហគមន៍20កុម្ភៈដែលរួមមានរាជធានីភ្នំពេញ318អ្នកខេត្តបន្ទាយមានជ័យ4អ្នកខេត្តកំពង់ឆ្នាំង4អ្នកខេត្តកំពង់ធំ2អ្នកខេត្តស្វាយរៀង2អ្នកស្លាប់ម្នាក់ខេត្តតាកែវ2អ្នកខេត្តត្បូងឃ្មុំ2អ្នកខេត្តកំពង់ចាម5អ្នកខេត្តកណ្ដាល44អ្នកនិងខេត្តព្រះសីហនុ126អ្នកសម្រាប់អ្នកជាសះស្បើយទាំង62អ្នកវិញសុទ្ធសឹងតែជាអ្នកឆ្លងក្នុងសហគមន៍នៃព្រឹត្តិការណ៍20កុម្ភៈដោយទទួលលទ្ធផលធ្វើតេស្តអវិជ្ជមាន2លើកត្រូវបានអនុញ្ញាតឲ្យចេញពីមន្ទីរពេទ្យប៉ុន្តែត្រូវបន្តធ្វើចតាលិខិតសាក14ថ្ងៃដើម្បីតាមដានសុខភាពសូមជម្រាបថាកត្រឹមម៉ោង7ព្រឹកថ្ងៃទី24ខែមេសាឆ្នាំ2021នេះកម្ពុជាបានរកឃើញអ្នកឆ្លងសរុបចំនួន9359អ្នកក្នុងនោះករណីក្នុងសហគមន៍20កុម្ភៈចំនួន8810អ្នកអ្នកជាសះស្បើយគឺចំនួន3210អ្នកអ្នកកំពុងសម្រាកព្យាបាលចំនួន6072អ្នកអ្នកស្លាប់ចំនួន71អ្នកនឹងស្លាប់ដោយសារជំងឺផ្សេងពេលកំពុងសម្រាប់ព្យាបាលកូវីដ -19 គឺចំនួន6អ្នកចាតិនន័យនៅតែមិនថមថយនៅថ្ងៃទី24មេសានេះកម្ពុជាបានរកឃើញអ្នកឆ្លងកូវីដ -19 ថ្មីគឺចំនួន511អ្នកថែមទៀតហើយចំណាយចំនួនអ្នកជាសះស្បើយគឺ62អ្នកតន្ន័យនេះគឺការឡើងគួរឲ្យកត់សម្គាល់សូមបងប្អូនបន្តការប្រុងប្រយ័ត្នជាបន្តទៀតគិតមកដល់ថ្ងៃនេះអ្នកឆ្លងកូវីដ -19 នៅកម្ពុជាយើងមានរហូតទៅដល់9359អ្នកឯណោះចំពោះអ្នកស្លាប់វិញក៏កើនឡើងរហូតដល់71អ្នកហើយដែរពិតជាគួរឲ្យបារម្ភខ្លាំងណាស់សង្ឃឹមថាកម្ពុជាយើងនឹងឆ្លងផុនពីដំណាក់កាលដ៏គ្រោះថ្នាក់នេះបានទាំងអស់គ្នាប៉ុន្តែក្នុងនោះសូមបងប្អូនត្រូវតែធ្វើតាមការណែនាំរបស់ក្រសួងសុខាភិបាល3កុំ3ការពារចា៎ហើយតេតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះសូមអរគុណសូមគោរពលា